បាទអាយុគ្រាន់តែជាតួលេខមិនតាន់ហួសពេលទេបាទគូស្នេហ៍មួយគូនេះមានភាពល្អអឺននឹងឃើញណាស់ដែលមានវត្តមានអភិបាលស្រុកអភិបាលស្រុករងចូលរួមជាអធិបតីភាពនៅក្នុងថ្ងៃមង្គលសិរីសួស្តីបាទថ្ងៃហ្នឹងគឺភ្លៀងមួយថ្ងៃវស់ល្ងាចបងប្អូនឃើញថាកូនកំឡោះកូនក្រមុំក៏មានជំនឿបាទដាំស្លឹកក្រៃបញ្ចាស់បាទដាំស្លឹកក្រៃបញ្ចាស់ចុងឃើញថារាំងមែនបងប្អូននឹងគូឲ្យជឿទេថ្ងៃហ្នឹងបងប្អូននៅខាងស្វាយជ្រុំខាងស្រុកបវលហ្នឹងក៏ដឹងហើយបាទភ្លៀងទាំងអស់បាទទូទាំងស្រុកហ្នឹងគឺភ្លៀងបាទភ្លៀងនឹកស្មានមិនដល់ថារាំងដោយសារអ្នកទាំងពីរមានជំនឿយ៉ាងមុតមាំគាត់ដាំស្លឹកក្រៃបញ្ចាស់ចុងទៅហើយឃើញវត្តមានចូលរួមយ៉ាងហូរហៀរតែម្ដងថ្ងៃហ្នឹងគឺពេញតុកលើសតុកទៀតបាទជាពិសេសអេដមីនជាភ្ញៀវមួយរូបដែរហើយក៏មានការអញ្ជើញជាកិត្តិយសដើម្បីថ្លែងអំណរគុណនៅលើវេទិកាតន្ត្រីជ័យប៊ុនឆេនផងដែរពីក្មួយខ្ញុំគឺសុគន្ធរតបានគ្រប់អញ្ជើញខ្ញុំដើម្បីផ្ដើមនៅកម្មវិធីកាត់ផ្លែឈើសុភមង្គលនិងថ្លែងអំណរគុណចំពោះសំណាក់ភ្ញៀវដែលបានអញ្ជើញចូលរួមបាទកម្មវិធីនេះគឺពោពេញទៅដោយមនោរម្យនិងភាពរីករាយពីភ្ញៀវកិត្តិយសផ្ដល់ជូនទៅកាន់កូនកំលោះកូនក្រមុំក៏ដូចជាការផ្ដល់នៅសិរីសុស្ដីជ័យមង្គលសម្រាប់អ្នកទាំងពីរដែលមានការអញ្ជើញចូលរួមដើម្បីនឹងចម្រើនពរជ័យចម្រើនចំណងដៃអ្នកទាំងពីរបាទអ្នកទាំងពីរមានវ័យចំណាស់មែនប៉ុន្តែមិនទាន់ហួសពេលទេណាបងប្អូនទាំងអស់គ្នាបាទអ្នកដែលនៅបាទនៅលីវអ្នកដែលវ័យចាស់ហើយកំតាន់អស់សង្ឃឹមឃើញថាគូស្នេហ៍មួយគូនេះបញ្ជាក់ថាមិនទាន់ហួសពេលទេបងប្អូនបាទខ្ញុំក៏ដល់ម៉ោងនឹងកម្មវិធីដែលគោរពអញ្ជើញពីក្មួយខ្ញុំដើម្បីផ្ដើមនៅកម្មវិធីថ្លែងអំណរគុណទៅកាន់ភ្ញៀវកិត្តិយសហើយភរិយាខ្ញុំក៏បីកូនទៅកាន់មិត្តភ័ក្តិបាទថ្ងៃហ្នឹងគឺមិត្តភ័ក្តិមកចូលរួមច្រើនមែនទែនមិនគួរឲ្យជឿថាថ្ងៃនឹងរាំងភ្លៀងហើយពពេញទៅដោយភ្ងាវមកយ៉ាងលើសតុកខ្ញុំឃើញរំភើបជំនួសដល់កូនកំឡោះហើយកូនក្រមុំផងដែរបាទកម្មវិធីនេះគឺមិនអូបន្លាយយូរទេក៏គ្រប់អញ្ជើញខ្ញុំឡើងលើវេទិកាដើម្បីប្រពន្ធនៅកម្មវិធីថ្លៃអំណរគុណនិងការផ្លែផ្លានុផលពូជ័យជូនដល់គូស្វាមីភរិយាថ្មីបាទមង្គលការនេះគឺមួយយ៉ាងដែរបងប្អូននៅពេលរាត្រីមិននឹកស្មានថាភ្លៀងក៏បានរាំងកម្មវិធីទទួលភ្ញៀវក៏ភ្ញៀវអញ្ជើញចូលរួមយ៉ាងហៀតុកតែម្ដងបាទនោះបងប្អូនថ្លៃខ្ញុំសត្វតែ3កូនម្នាក់មួយចាស់ចាស់ហើយមានកូនទៀតបងប្អូនអើយបាទដោយសារតែការបាត់បង់បងប្អូនក៏ប្រឹងប្រែងបានបុតមួយទៀតទៅបាទកម្មវិធីថ្លៃអំណរគុណក៏បានមកដល់ហើយបងប្អូនបាទអត់មានវីដេអូខ្ញុំបាទទេអត់មានអ្នកថតហើយបាទមានតែរូបសន្លឹកបាទអរគុណណាស់ចំពោះបងប្អូនដែលបានទស្សនានៅកម្មវិធីមង្គលការរវាងបូលីននិងសៅសម័យនារាត្រីដ៏សែនមនោរម្យនេះផងដែរបាទវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនកុំភ្លេចជួយសៀជួយ Like Follow Page ផងទៅកាន់អ្នកដតៃទៀតបាទអរគុណដើម្បីចែករំលែកនៅកម្មវិធីមង្គលការវ័យចំណាស់តាវ័យចំណាស់គាត់ទៅជាទួលលេខទេបងប្អូនណាកុំស្ទាន់អស់សង្ឃឹមអ្នកដែលនៅលីវបាទមើលវីដេអូនេះហើយនឹងអបអរសាទរឲ្យអ្នកទាំងអស់គ្នាជូនពរអ្នកទាំងអស់គ្នាដល់គូឆាប់ឆាប់ផងដែរបាទអរគុណពីសុផាន់ MC បាទដែលថតជូនទៅកាន់បងប្អូនបាទវីដេអូមិនមានអីអ្វីអីច្រើនទេព្រោះឲ្យខ្ញុំអត់មានអ្នកកាន់ឲ្យមានតែខ្លួនឯង3កូនរហូតបងប្អូនអើយបាទវិធីកផង3កូនថតផងបាទកម្មវិធីតែងតែឃើញខ្ញុំ3កូនហើយមិនមែនថាខ្ញុំបង្អួតកូនទេដោយសារតែអត់មានអ្នកជួយ3បងប្អូន
បាទអញ្ចឹងហើយខ្ញុំក៏បីកូនគ្រប់កម្មវិធីទាំងអស់មិនថានៅផ្ទះមិនថាដើរលេងមិនថាមង្គលឬក៏កម្មវិធីអ្វីមួយទេគឺតែងតែខ្ញុំបីកូនជាប់ជានិច្ចអញ្ចឹងហើយបងប្អូនបាទព្រោះកូននឹងតាមតែខ្ញុំហើយណាមួយភារកិច្ចខ្ញុំក៏បីយូរទៅក៏រួចដៃដែរអញ្ចឹងមានតែខ្ញុំទេកម្លាំងដែលអាចទ្រទម្ងន់កូនបានបាទអរគុណហើយជូនពរបងប្អូនម្ដងទៀតឲ្យជួបតែសំណាងល្អនិងសុភមង្គលក្នុងរង្វង់គ្រួសារហើយក៏ដូចជាការជូនពរដល់កូនកំលោះហើយកូនក្រមុំមួយគូហ្នឹងឲ្យរហ័សមានបត្រាបត្រីនៅពេលឆាប់ឆាប់ខាងមុខនេះបាទកម្មវិធីមង្គលការក៏បានដល់ទីបញ្ចប់ហើយហើយខ្ញុំកំពុងតែដើរចេញមកកាន់ខាងមុខរោងជ័យជួបជាមួយនឹងលោកមេបាប្រស័យកំពុងតែថតរូបអនុស្សាវរីយ៍ផងដែរបាទបាយបាយបងប្អូនទាំងអស់គ្នាជូនពរសុខសប្បាយទាំងអស់គ្នាឆ្នាំថ្មីរស់ស៊ីមានបានសូមកុំឲ្យមានជំងឺដង្កាត់ក្នុងខ្លួនជួបជុំគ្រួសារដោយសប្បាយរីករាយទាំងអស់គ្នាពីសុផាន់ MC សូមអរកាយជ្រាបលាពីបងប្អូនទាំងអស់គ្នាដោយវីដេអូមានតែប៉ុណ្្នឹងបាទអរគុណសង្ឃឹមថាបងប្អូននឹងជួយគាំទ្រនៅវីដេអូនេះហើយនឹងជួយ follow page សុផាន់ MC ផងបាទសូមអរគុណចំពោះបងប្អូនសាជាថ្មីដែលបាន follow បាន like បាន share ចែករំលែកទៅកាន់អ្នកដទៃទៀតដែលខ្ញុំធ្វើវីដេអូនេះក៏ឡងមកឃើញថាបងប្អូនបានគាំទ្រនិងជូនពរអ្នកទាំងអស់គ្នាបាទអរគុណជម្រាបលា